បានមកជួបខ្ញុំម្ដងទៀតហើយយើងមកនិយាយពីការតមអាហារវិញម្ដងអញ្ចឹងយើងមិនដឹងថាការតមអាហារនេះជួយបានអីខ្លះទៅដល់សុខភាពរបស់យើងនេះខ្ញុំមាន4ផ្នែកមកចែកម្លែកបងប្អូនទាំងអស់គ្នាពីការតមអាហារហើយយើងមិនគួរតមអាហារជ្រុលហួសហេតុពេកទេយើងគួរតែតមអាហារដោយមានការប្រឹក្សាត្រឹមត្រូវបាទញ៉ាំដោយត្រឹមត្រូវមិនមែនយើងចេះតែតមតមឬតែគេថាតមយើងអត់អាហារយូរម៉ោងច្រើនម៉ោងពេកក៏ធ្វើឲ្យយើងប៉ះពាល់ដល់សុខភាពដែរអញ្ចឹងយើងមិនដឹងថាប្រយោជន៍ខ្លះខ្លះដែលធ្វើឲ្យការដែលយើងតមអាហារហ្នឹងជួយទៅដល់សុខភាពរបស់យើងអញ្ចឹងផ្នែកទី1ជួយដល់ផ្នែកសុខភាពអីខ្លះបាទទី1គឺជួយគ្រប់គ្រងទម្ងន់របស់យើងគីឡូរបស់យើងបាទកុំឲ្យយើងញ៉ាំលើសបរិមាណបាទដែលធ្វើឲ្យយើងឡើងទម្ងន់ធ្ងន់ធ្ងរបាទទី2ជួយកាត់បន្ថយនៃជំងឺហានិភ័យនៃជំងឺដូចជាជំងឺលើសឈាមជំងឺទឹកនោមផ្អែមបាទជំងឺបេះដូងពោះកាលណាយើងតមអាហារទៅវាជួយបានច្រើនមែនទែនព្រោះយើងដឹងថាអាហារណាយើងគួរញ៉ាំមែនអត់បាទមួយទៀតជួយបង្កើនធម៌ពលរបស់យើងព្រោះអាហារខ្លះយើងនៅពេលដែលយើងតមអាហារយើងចេះជ្រើសរើសញ៉ាំអាហារថាអាហារណាដែលញ៉ាំទៅជួយដល់ធម៌ពលរបស់យើងជួយដល់រាងកាយរបស់យើងបាទយើងចាប់ផ្ដើមកាត់បន្ថយអាហារណាដែលសម្បូរជាតិស្ករខ្ពស់បាទអាហារណាដែលសម្បូរជាតិខ្លាញ់ខ្ពស់អីចឹងទៅបាទហើយផ្នែកទី2គឺជួយទៅដល់គេហៅថាផ្នែកផ្លូវចិត្តរបស់យើងព្រោះអាហាររបស់យើងមួយចំនួនក៏វាប៉ះពាល់ទៅដល់ផ្នែកផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងដែរបាទអញ្ចឹងវាជួយកាត់បន្ថយ stress របស់យើងដែរព្រោះអាហារខ្លះពេលដែលយើងញ៉ាំទៅអាចធ្វើឲ្យយើងមានអារម្មណ៍ថា stress ហើយយើងមានអារម្មណ៍ថាងងុយគេងអីចឹងទៅបាទហើយមួយទៀតមួយផ្នែកទៀតវាជួយបញ្ញត្តិស្មារតីរបស់យើងបាទមានន័យថាអាហារខ្លះពេលដែលយើងញ៉ាំហើយមានអារម្មណ៍ថាងុយគេងបាទមានអារម្មណ៍ថារាងកាយយើងអត់បញ្ញត្តិអារម្មណ៍មានអារម្មណ៍ថាញ៉ាំហើយទៅជាស្ទុកស្ទុកស្ពឹកស្ពឹករកតែកន្លែងគេងបាទអញ្ចឹងមានន័យថាអាហារខ្លះវាជួយទៅដល់សុខភាពរបស់យើងអាហារខ្លះវាធ្វើឲ្យយើងមានអារម្មណ៍ថាអស់កម្លាំងទៅវិញនៅពេលដែលយើងបន្ទាប់ពីញ៉ាំហើយដោយសារវាមានជាតិស្ករខ្ពស់អីចឹងទៅបាទហើយផ្នែកទី3គឺជួយទៅដល់ពិន័យគឺផ្នែកវិន័យទៅលើខ្លួនឯងបាទព្រោះអីនៅពេលដែលយើងចាប់ផ្ដើមតមអាហារយើងចាប់ផ្ដើមដាក់ពិន័យទៅលើខ្លួនឯងថាអាហារបែបណាយើងគួរញ៉ាំអាហារបែបណាយើងមិនគួរញ៉ាំអាហ្នឹងមួយទៀតជួយទៅដល់ផ្នែកស្មារតីរបស់យើងបាទមានន័យថាជួយទៅដល់ផ្នែកជំនួយស្មារតីឬក៏យើងចាប់ផ្ដើមមានចំណេះដឹងផ្នែកអាហាររបស់យើងយើងនឹងចាប់ផ្ដើមដឹងថាអូអាហារបែបណាយើងគួរញ៉ាំឬក៏អាហារបែបណាយើងមិនគួរញ៉ាំអាហារបែបណាដែលល្អសម្រាប់សុខភាពរបស់យើងឬក៏អាហារបែបណាដែលវាមិនល្អសម្រាប់សុខភាពរបស់យើងបាទហើយទី4នេះគឺជួយសំចៃប្រាក់របស់យើងព្រោះថាជួយសំលុយយើងបានច្រើនមែនទែនទៅលើការតមអាហារពួកអាហារខ្លះយើងចំណាយលុយតិចទេប៉ុន្តែយើងទទួលបានប្រូតេអ៊ីនហើយនឹងអត្ថប្រយោជន៍ខ្ពស់ពីអាហារនឹងច្រើនមែនទែនប៉ុន្តែអាហារខ្លះយើងចំណាយលុយច្រើនមែនទែនប៉ុន្តែញ៉ាំទៅវាអត់ទៅបានផលទៅលើសុខភាពរបស់យើងទេបាទអញ្ចឹងបើសិនជាបងប្អូនចង់អនុវត្តបងប្អូនគួរតែអនុវត្តបើដំបូងបងទេគួរតែអនុវត្តរូបមន្ត4 4 12ល្អឬក៏16 8តែដំបូងខ្ញុំ recommend ដល់បងប្អូនអនុវត្ត4 4 12ល្អបន្ទាប់មកយើងចាប់ផ្ដើមអនុវត្ត16 8បាទនេះវាជាវិធីសាស្ត្រល្អមែនទែនដែលជួយទៅដល់ការតមអាហាររបស់យើងហើយបងប្អូនគួរតែមានការប្រឹក្សាមកត្រឹមត្រូវបើសិនជាយើងចង់បានការតមអាហារកុំឲ្យមានការរលាកកុំឲ្យរាងកាយរបស់យើងទ្រុឌទ្រោមដោយសារតែការតមអាហាររបស់យើងបាទ។